បាទជំរាបសួរបងប្អូនទាំងអស់គ្នាតើតងជាមួយការចិញ្ចឹមរុយហ្នឹងនៅតែបងប្អូនមួយចំនួនគាត់នៅតែបញ្ជាក់សួរហើយសួរទៀតហើយនៅតែមានការភ័ន្តច្រឡំរវាងពាក្យថាកម្ដៅថ្ងៃហើយនិងពន្លឺថ្ងៃពាក្យពីរហ្នឹងខ្ញុំអត់ដឹងថាខ្ញុំអត់ដឹងថាខ្ញុំធ្វើពន្យល់យ៉ាងម៉េចបានតែបងប្អូនយល់ពាក្យថាពន្លឺថ្ងៃនិងកម្ដៅថ្ងៃហ្នឹងព្រោះខ្ញុំព្យាយាមពន្យល់ច្រើនដងមែនទែននៅតែបងប្អូនខ្លះនៅតែគាត់អត់ចៃអត់ដាច់រវាងពន្លឺថ្ងៃហើយនិងកម្ដៅថ្ងៃអញ្ចឹងខ្ញុំអត់ដឹងថាត្រូវនិយាយម៉េចទៀតទេបងប្អូនព្រោះខ្ញុំថតវីដេអូផងចោលបង្ហាញផងលើកជាឧទាហរណ៍ជាក់ស្ដែងផងថតជាក់ស្ដែងស្ដែងអញ្ចឹងឯងគាត់មួយចំនួននៅតែអត់ព្យាយាមយល់ហើយគាត់នៅតែធ្វើខុសតតែតតែហើយគាត់ឆ្ងល់ថាហេតុអីបានរួយគាត់អត់ពងចំដូចគេនេះឯងនេះហើយហេតុអីបានរួយគាត់អត់ពងអញ្ចឹងណាបាទអញ្ចឹងដូចខ្ញុំបញ្ជាក់អញ្ចឹងបងប្អូននេះមួយកម្ដៅថ្ងៃមួយពន្លឺថ្ងៃគឺវាអត់ដូចគ្នាទេកម្ដៅថ្ងៃមានន័យថាយើងដាក់ឲ្យវាត្រូវក្ដៅបែបហ្នឹងបងប្អូននេះអញ្ចឹងមកកណាត់ដបូហ្នឹងបងប្អូនឃើញថ្លាអាហ្នឹងដបូថ្លាអញ្ចឹងមានន័យថាពេលណាបើកថ្ងៃមកគឺចាស់កម្ដៅចំហ្មងអញ្ចឹងបងប្អូនឃើញរុយវាហាលហាលខ្លួនវាលើកម្ដៅថ្ងៃអត់តម្លៃបងប្អូនមើលមកនេះបងប្អូនមើលឃើញរុយអត់អត់មានទេទេអត់តែសួរនេះមានពលឺអត់មានបងប្អូនឃើញឃើញភ្លឺអត់ភ្លឺតែមានល្ងិតនេះអញ្ចឹងបើអត់ល្ងិតអញ្ចឹងមានន័យថាវាមានពលឺថ្ងៃឯងតែអ្វីដែលខ្ញុំនិយាយខ្ញុំអត់ចង់និយាយពលឺថ្ងៃទេគឺខ្ញុំនិយាយកម្ដៅថ្ងៃកម្ដៅថ្ងៃបងប្អូនមិនពលឺទេណាពួកខ្ញុំព្យាយាមពន្យល់ពាក្យហ្នឹងមួយឆ្នាំហើយបងប្អូនមួយឆ្នាំពីរឆ្នាំហើយតែនៅតែបងប្អូនខ្លះគាត់នៅតែស្ដាប់គ្នាអត់បានខ្ញុំប្រាប់ថាកម្ដៅថ្ងៃកម្ដៅថ្ងៃគាត់នៅថាពលឺថ្ងៃពលឺថ្ងៃឧទាហរណ៍រោងគាត់ធ្វើមកគាត់ថាគ្រូខ្ញុំធ្វើតាមអីដែលបោះបងណែនាំនេះតែមិនរុយខ្ញុំអត់ពងហើយដល់ពេលគាត់ថតមកគឺបោះគាត់នៅមិនលុបបែបនេះគាត់ធ្វើក្នុងដំបូលចិត្តទេហើយដល់ពេលបញ្យល់ប្រាប់គាត់ទៅគាត់ថាអត់ទេលោកគ្រូបងរបស់ខ្ញុំពលឺថ្ងៃភ្លឺអត់ល្ងិតទេបាទអាហ្នឹងឯងគឺជាកំហុសមួយដែលយើងធ្វើរោងឲ្យអត់បានមើលល្អិតល្អន់អាកន្លែងខ្ញុំនិយាយពីថាពលឺនិងកម្ដៅពួកខ្ញុំនិយាយហ្នឹងខ្ញុំអត់និយាយរឿងពលឺទេខ្ញុំនិយាយរឿងកម្ដៅសំខាន់រោងដែលយើងធ្វើហ្នឹងដបូលវាខាងលើចន្លោះពី30ទៅ50%ហ្នឹងត្រូវតែត្រូវក្តៅមកបងប្អូនមានន័យថាវានៅកណ្ដាលវីលឲ្យវាត្រូវក្តៅត្រូវក្តៅមកចឹងវាអាចរស់បានហើយបងប្អូនខ្លះគាត់សួរថាប្រក់អត់ទេដបូលលើអាកន្លែងត្រូវក្តៅហ្នឹងអាហ្នឹងអាស្រ័យលើបងប្អូនបងប្អូនបើមិនចង់ឲ្យពេលភ្លៀងមកវាលហេកលហាចពេញហ្នឹងយើងប្រក់ទៅប្រក់ដបូលថ្លាអញ្ចឹងមកតែបើថាបងប្អូននេះខ្ជិលប្រក់អញ្ចឹងទុកតែស្បែកចោលអញ្ចឹងទៅវាក៏បានដែរតែគ្រាន់តែសំខាន់ធ្វើម៉េចពេលភ្លៀងកុំឲ្យវាដក់ទឹកនៅខាងក្រោមនេះហើយតែតមកខាងក្រោមហ្នឹងក៏ខ្ញុំបញ្យល់ច្រើនដងដែរបងប្អូនឃើញខ្ញុំថតឃើញសាបអញ្ចឹងហើយគាត់សួរថាបងខ្ញុំអត់មានសាបចិញ្ចឹមបានអត់បាទអាហ្នឹងក៏ខ្ញុំបញ្យល់ច្រើនដែរបងប្អូនគឺសាបហ្នឹងវាអត់សំខាន់ទេបងប្អូនចង់ដាក់ផ្ទាល់ដីក៏បានឬក៏ដាក់ជាធ្នើក៏បានដែរសំខាន់ក៏មកតែវាដក់ទឹកអាហ្នឹងសំខាន់កន្លែងហ្នឹងរឿងសាបមិនសាបអត់សំខាន់ទេអាហ្នឹងអាសាបនេះខ្ញុំបញ្ជាក់អញ្ចឹងមកបងប្អូនអាហ្នឹងកន្លែងខ្ញុំចិញ្ចឹមជ្រូកមុនណាហើយដល់ពេលយើងជប់ចិញ្ចឹមជ្រូកទេយើងដាក់រុយចោលក្នុងហ្នឹងទៅចឹងអានឹងសាបចាស់វាទេចឹងពេលបងប្អូនធ្វើមិនបាច់ចាក់សាបចាក់អីដល់អស់លុយច្រើនទេបងប្អូនអូយទិញតែមុងទិញតែស្បៃមកតែបើប្រើមុងកុំយកមុងជ្រលក់ថ្នាំបងប្អូនណាអាមុងយើងដេកពេលទិញបញ្ជាក់គេផងកុំយកមុងជ្រលក់ថ្នាំពុំមុងជ្រលក់ថ្នាំដាក់មកងាប់រុយហើយតែបើល្អបងប្អូនទិញអាស្បៃនេះអត់ថ្លៃមែនទេអាស្បៃហ្នឹងបងប្អូនធ្វើឲ្យឆ្អឹងរោងចឹង4ជ្រុងមកអាចទៅតឹង2បដោយ3អីចឹងណាតាមຂະຫນាតទូចធំគ្រួសារឬក៏ຂະຫນាតកសិដ្ឋានអីចឹងណាហើយយើងទិញស្បៃមកវាយបាញ់វិសជាប់មួយបកគោហ្នឹងមកតាមផ្លែហើយបងប្អូនកុំទៅបោបាច់ច្រើនមែនតើបងប្អូនថាណែខ្ជិលទិញមុងមកដាក់បងបានទិញមុងឲ្យមកចងវាមកដាក់តារូទៅស្រួលចេញចូលដាក់បាននេះគ្រាន់តែបញ្ជាក់កុំយកមុងជលក់ថ្នាំបងប្អូនណាបាទយកមុងយើងធម្មតាអញ្ចឹងត្រឡប់មកប្រធានបទយើងវិញបងប្អូនណាព្យាយាមយល់ពាក្យថាកម្ដៅថ្ងៃនិងពលឺថ្ងៃពួកខ្ញុំបញ្យល់ច្រើនដងហើយហើយតើតើមួយការចិញ្ចឹមហ្នឹងវាសំខាន់លើការរៀបចំកន្លែងហ្នឹងបងប្អូនណាបើយើងរៀបចំកន្លែងខុសគឺវាអត់ពងទេជាក់ស្ដែងដូចបងប្អូនឃើញនៅកម្ដៅថ្ងៃគឺមានរុយហើចុះហាឡើងវាពាក់គ្នាពាក់ពពូនពេញហ្នឹងអញ្ចឹងណាអញ្ចឹងអានឹងមានន័យថារុយយើងវាមានសកម្មភាពសកម្មអញ្ចឹងមានន័យថាវាពងហើយតែតម្លៃបើសិនជាបងប្អូនធ្វើមលុបទាំងអស់ហ្មងអត់មានរុយអត់មានរុយនៅហ្នឹងទេអញ្ចឹងវានឹងទុំស្ងៀមស្ងៀមវាអត់ពងទេរុយហ្នឹងឲ្យឆាប់ងាប់ទៅវិញអញ្ចឹងអ្វីដែលសំខាន់តើតើមួយការចិញ្ចឹមរុយទី1គឺកម្ដៅថ្ងៃត្រូវចាំបាច់ត្រូវតែមានអត់មានអត់បាននេះអញ្ចឹងបងប្អូនលៃលងមកណាបើកតបោ ឬក៏ធ្វើមួយឲ្យទៅត្រូវក្តៅមួយទី2គឺទឹកបងប្អូនទឹកយើងត្រូវដាក់ឲ្យគ្រប់គ្រាន់តែទៅមួយការផឹកហ្នឹងគឺយើងត្រូវដាក់ទឹកគ្រប់គ្រាន់ហើយតែទៅមួយទឹកហ្នឹងក៏បងប្អូនសួរច្រើនទឹកហ្នឹងទឹកអីគេមានលីថ្នាំអត់បាទហើយអាហ្នឹងក៏ខ្ញុំបញ្យល់ច្រើនដងដែរបងប្អូនអាទឹកដែលយើងដាក់ហ្នឹងគឺទឹកយើងធម្មតាហ្នឹងបងប្អូនទឹកយើងទឹកទន្លេទឹកស្ទឹងទឹកបឹងអីហ្នឹងធម្មតាហ្នឹងបងប្អូនយកមកដាក់កណាត់ឬក៏អីប៉ុងនៅក្នុងអាកំប៉ុងកដងហ្នឹងហើយយើងគ្របស្បៃគ្របអីហើយចាក់វាសើមសើមហ្នឹងទៅរុយវាឡើងមកជក់នៅហ្នឹងឯងអញ្ចឹងការចិញ្ចឹមវាមានតែប៉ុណ្្នឹងបងប្អូនអត់មានអីពិបាកទេអញ្ចឹងអារុយហ្នឹងឲ្យតាណាវាយើងចំបានជាតកើខ្មៅខ្មៅមកយើងអាចប្រមូលវាដាក់ទៅក្នុងនេះបានទេបងប្អូនពេលយើងចិញ្ចឹមវាទៅជាតកើខ្មៅអញ្ចឹងកាលណាចិញ្ចឹមតកើខ្មៅវាមកបងប្អូនអាចយកវាទៅដាក់នៅក្នុងមុងមកវាញាស់ជារុយឯងវាពងឲ្យយើងឯងអញ្ចឹងទៅនឹងតែប៉ុណ្្នឹងបងប្អូនណាវាអត់ពិបាកអត់មានអីញ៉ៃញ៉ៃច្រើនទេគឺវាងាយងាយគ្រាន់តែអ្វីក៏ដោយបងប្អូនតែវាយើងចាប់ផ្ដើមដបងដបងអញ្ចឹងវារៀងនេះវារៀងប្លែកបងប្អូនវារៀងចម្លែកចម្លែកតែបើយើងធ្វើមួយសាពីរសាទៅវាទៅជារឿងធម្មតាវិញបងប្អូនធម្មតាហ្នឹងធម្មជាតិរបស់មនុស្សយើងតែអ្វីដែលប្លែកយើងអត់ទាន់ចេះមើលទៅវាពិបាកពិបាកអញ្ចឹងព្រោះយើងអត់ទាន់យល់ពីស្អីស្អីទេតែគ្រាន់តែពេលយើងចំមួយវគ្គពីរវគ្គទៅវាធម្មតាទៅយើងចំមុនចំទៀតវាអត់មានអីពិបាកផងហើយមួយទៀតបងប្អូនគាត់សួរថាចំអាហ្នឹងវាមានជំងឺអត់ដូចតកើវាមានបញ្ហាជំងឺងាប់រុយអីវាមានជំងឺងាប់អត់តែតើមួយជំងឺវាអត់មានទេបងប្អូនតែគ្រាន់ថាបញ្ហាដែលងាប់អាចមានតែតើមួយតកើបងប្អូនខ្លះគាត់ចំទៅងាប់ច្រើនមូលហេតុគឺខ្ញុំបញ្យល់ហើយដែរគឺបញ្ហាមកពីយើងដាក់ចំណីបងប្អូនបាទអាហ្នឹងងាប់គឺកត្តាមកពីចំណីណាបងប្អូនដាក់ចំណីច្រើនពេកវាស៊ីអត់តាន់ហើយចំណីនឹងវាជូរផ្អូមខ្លាំងទៅវាងាប់អញ្ចឹងតើតើមួយចំណីយើងអត់ប្រើរាល់ថ្ងៃទេចន្លោះពី3 4ថ្ងៃទៅមួយអាទិត្យបើយើងដាក់ម្ដងអាស្រ័យលើមើលជាក់ស្ដែងទៅលើអាងចំណីរបស់យើងថាវាស៊ីអស់នៅអញ្ចឹងបើមើលទៅវានៅស៊ីចំណីនៅទេយើងអត់តាន់ថែមទេយើងមើលតតែវាស៊ីអស់យើងស្ងួតទៅយើងប្រមូលសម្រាមចាស់ចាស់នឹងចោលទៅអាហ្នឹងបានយើងដាក់ចំណីថ្មីចូលមកអាហ្នឹងតើតើមួយការចិញ្ចឹមវាអញ្ចឹងណាបងប្អូនយើងអត់ដាក់រាល់ថ្ងៃព្រោះបងប្អូនខ្លះយើងចាក់ចូលរាល់ថ្ងៃហ្មងហើយបងប្អូនអត់មានគិតមើលទេថាតើកើនឹងវាស៊ីតដល់យើងចាក់ចូលរាល់ថ្ងៃឧទាហរណ៍មួយថ្ងៃយើងចាក់មួយពេត្រូមួយថ្ងៃមួយកតោមួយថ្ងៃមួយកតោសួរថាបើវាស៊ីអត់ទាន់អស់ផងយើងថែមវាធ្វើអីបងប្អូនមានឆ្ងល់កន្លែងហ្នឹងអត់សួរថាបើមើលទៅឃើញសិតតែចំណីពេញអាងសួរថាយើងថែមចំណីធ្វើអីបើវាស៊ីអត់ទាន់អស់ផងហ្នឹងហើយបងប្អូនចាក់ទៅឲ្យវាជូរផ្អូមពេញហ្នឹងហើយចាក់គោបំណងអីគេបងប្អូនពេលខ្លះត្រូវឆ្ងល់ដែរយើងធ្វើអីយើងត្រូវអង្គុយឆ្ងល់ដែរថាចំមើលបើអាងមើលទៅឃើញសិតតែចំណីយើងចាំបាច់ចាក់ធ្វើអីបើចំណីមកកណ្ដោហើយអញ្ចឹងបងប្អូនខ្លះក៏អត់ឆ្ងល់កន្លែងហ្នឹងឯងគាត់ឃើញតែតកើតកើនេះចាក់មួយថ្ងៃមកមកកធុនមួយថ្ងៃមកកធុនហើយតកើវាមានស៊ីអីតន់ដល់ពេលស៊ីអត់តន់អាហ្នឹងវាជូរផ្អូមលមួតនៅខាងក្រោមវាឡើងជាតិអាស៊ីតវាជូរខ្លាំងធ្វើឲ្យតកើយើងងាប់ហើយអាហ្នឹងគឺកត្តាចំណីអាហ្នឹងអញ្ចឹងការតែទៅមួយការចិញ្ចឹមបងប្អូនដែលគាត់ទិញពូជពីខ្ញុំទៅខ្ញុំមានវីដេអូបញ្យល់ពីការដាក់ចំណីបែបណាដែលមិនកុំឲ្យតកើយើងងាប់ណាខ្ញុំមានបញ្យល់ហើយតែទៅមួយរុយបញ្ហាដែលងាប់ទី1គឺកត្តាធម្មជាតិតែធម្មជាតិក្នុងករណីដែលមេឃក្តៅខ្លាំងមែនទែនហ្មងបងប្អូនក្តៅខុសពីធម្មតាចឹងអានឹងវាអាចងាប់ច្រើនខុសពីធម្មតាតែដំណោះស្រាយគឺយើងត្រូវព្យាយាមផ្ដល់សំណើមឲ្យវាគឺយើងដាក់ទឹកបងប្អូនដាក់ទឹកឲ្យច្រើនកន្លែងខាងលើខាងក្រោមមកហើយបងប្អូនតនេខែក្តៅយើងបាញ់ទឹកជុំវិញអញ្ចឹងលើដំបូលលើអីខ្លះមួយថ្ងៃពី3ដងអញ្ចឹងណាតែបើអាកាសធាតុដូចរាល់ថ្ងៃយើងអត់ចាំបាច់ហត់ទៅបាញ់អញ្ចឹងទេយើងដាក់តែទឹកអញ្ចឹងមកវាផឹកបានទេវាអត់ងាប់ទេវាងាប់ដែរតែវាងាប់តាមដំណើរធម្មជាតិរបស់វាវាអត់ងាប់ច្រើនតែបើក្នុងករណីតែខែក្តៅខ្លាំងហ្មងវាអាចងាប់លើសពីធម្មតាខ្លះខ្លះអញ្ចឹងអាហ្នឹងយើងត្រូវផ្ដល់សំណើមជួយវាដែរអញ្ចឹងបងប្អូនអញ្ចឹងកត្តាបញ្ហាសំខាន់មានតែប៉ុណ្្នឹងទេវាអត់មានជំងឺមានអីដូចមាន់ដូចទាយើងទេអញ្ចឹងអាហ្នឹងឯងគឺជាបញ្ហាដែលយើងចិញ្ចឹមមកធ្លាប់ជួបនេះតែបញ្ហាហ្នឹងខ្ញុំបញ្យល់ច្បាស់ហើយបងប្អូនបងប្អូនដែលគាត់ចិញ្ចឹមទិញពូជពីខ្ញុំទៅគឺខ្ញុំបញ្យល់ច្បាស់ហើយមានតែបងប្អូនមួយចំនួនទូចទេដែលគាត់ទិញពូជពីខ្ញុំទៅហើយអ្វីដែលខ្ញុំបញ្យល់ទៅគឺគាត់អត់ព្យាយាមស្ដាប់អត់ព្យាយាមតាមទេគាត់ចូលតែយកកំណត់ខ្លួនឯងអញ្ចឹងណាហើយកន្លែងហ្នឹងខ្ញុំអត់ហាមទេបងប្អូនតើតើមួយកំណត់ខ្លួនឯងធ្វើធម្មតាមនុស្សយើងវាតែមានកំណត់ផ្សេងផ្សេងគ្នាអញ្ចឹងណាអត់អាច100នាក់មានកំណត់ដូចគ្នាមិនដូចគ្នាតែមួយទេតែគាត់ថាសំខាន់ចេះបងប្អូនសំខាន់ពេលបងប្អូនទិញពូជពីខ្ញុំទៅគាត់ថាសុំចិត្តណាបងប្អូន សូមចិត្តលើកដំបូងចង់និយាយថាពេលទិញពូជដំបូងបងប្អូនកុំអាយយកកំណត់ខ្លួនឯងបងប្អូនធ្វើតាមអីដែលខ្ញុំណែនាំសិនមកព្រោះខ្ញុំចិញ្ចឹមមុនចឹងខ្ញុំមានបទពិសោធន៍មុនមិនមែនមាននេះខ្ញុំចេះជាងបងប្អូនទេតែគ្រាន់តែខ្ញុំមានបទពិសោធន៍ច្រើនជាងបងប្អូនខ្ញុំចិញ្ចឹមមុនចឹងណាចឹងពេលបងប្អូនយកទៅមិនថាបងប្អូនមានកំណត់បែបណាបែបណាទេខ្ញុំគ្រាន់តែសូមចិត្តបងប្អូនថាធ្វើតាមអីដែលខ្ញុំណែនាំឲ្យវាបានផលចឹងសិនមកឲ្យវាបានផលមួយសាពីរសាឲ្យបានច្រើនចឹងមកហើយទៅថ្ងៃក្រោយទៅបងប្អូនចង់ពិសោធន៍ឬក៏ចង់ប្រើកំណត់ខ្លួនឯងថាធ្វើចេះល្អជាងធ្វើចោះល្អជាងចឹងបងប្អូនធ្វើទៅអត់អីទេព្រោះបងប្អូនមានពូជច្រើនហើយចឹងបងប្អូនអាចពិសោធន៍បានតែក្នុងករណីនេះបងប្អូនទិញមកល្មមទៅសម្រាប់ធ្វើពូជហើយដល់ពេលបងប្អូនចាប់ដើមភ្លាមយកទៅពិសោធន៍ភ្លាមទាំងបងប្អូនអត់តមានបទពិសោធន៍ចឹងអាហ្នឹងក៏ជាបញ្ហាដែរបងប្អូនចឹងគ្រាន់ថាពេលយកពូជពីខាងខ្ញុំទៅបងប្អូនព្យាយាមធ្វើតាមខ្ញុំសិនណាខ្ញុំណែនាំបែបណាបងប្អូនធ្វើតាមនឹងសិនមកព្រោះបើសិនជាបងខាងខ្ញុំបញ្យល់ទៅហើយបងប្អូនអត់ទទួលយកទេអញ្ចឹងខាងខ្ញុំក៏អស់យោបល់ទេអត់ដឹងបញ្យល់មកទេបាទតែបើបងប្អូនយកទៅអនុវត្តតាមខ្ញុំហើយឆ្ងល់កន្លែងហ្នឹងខ្ញុំចេះតែសួរបញ្យល់បន្តបន្តទៅអាហ្នឹងចេះទៅហើយតែតម្លៃបងប្អូនខ្លះយកទៅហើយយើងបញ្យល់ទៅគាត់ចេះតែប្រកែកមួយខាងយើងវិញខ្ញុំអធិស្ឋានផងខ្ញុំអត់បញ្យល់ទៀតទេព្រោះខ្ញុំអត់មានសមត្ថភាពបញ្យល់បងប្អូនណាដែលអត់ព្យាយាមយល់ទេអញ្ចឹងអធិស្ឋានចំណុចហ្នឹងមួយបាទតែបើអ្វីដែលខ្ញុំដាក់ទៅគាត់អនុវត្តទៅតាមនឹងហើយមានអីឆ្ងល់គាត់ចេះសួរមកខ្ញុំចេះតែបញ្យល់បន្តបន្តទៀតទេឧទាហរណ៍ថាពេលពងរុយដែលខ្ញុំផ្ញើទៅគឺខ្ញុំផ្ដាំឲ្យផ្ដាំទៀតថាកុំឲ្យប៉ះទឹកគឺយើងព្យាយាមធ្វើវាឲ្យស្ងួតទេហើយដល់ពេលយកទៅគាត់ប្រកែកមួយយើងថាបងពងរុយស្ងួតចឹងខ្លាចតែអត់ញាស់ហើយនេះខ្ញុំចង់ផ្សើមទឹកចឹងណាហើយយើងព្យាយាមប្រាប់គាត់ថាអត់ទេបងអាពងហ្នឹងតែប៉ះទឹកវាអត់ញាស់ទេវាធ្វើការស្ងួតហើយគាត់នៅតែនិយាយនិយាយដដែលដដែលមួយយើងថាអេអត់ទេបងមើលទៅឃើញស្ងួតស្ងួតចឹងខ្ញុំខ្ញុំចង់ខ្ញុំសែមទឹកវាបន្តិចទេខ្លាចអត់ញាស់ហើយដល់ពេលលទ្ធផលគឺអត់ញាស់មែនមូលហេតុអីបានអត់ញាស់ព្រោះគាត់យកទឹកទៅផ្សើមជាមួយពងហ្នឹងហើយខ្ញុំប្រាប់ឲ្យប្រាប់ទៀតថាពងហ្នឹងគឺត្រូវតែការស្ងួតអត់ត្រូវការប៉ះទឹកទេតែគាត់នៅតែព្យាយាមយកឈ្នះខាងខ្ញុំហើយព្យាយាមធ្វើតាមគំនិតរបស់គាត់ចឹងណាដល់ពេលលទ្ធផលគឺស្បៃបាទហើយដល់ពេលអញ្ចឹងបញ្ហានេះខ្ញុំអត់ទទួលខុសត្រូវទេព្រោះខ្ញុំបានបញ្យល់អញ្ចេះតែគាត់ទៅធ្វើអញ្ចោះបាទអញ្ចឹងអាហ្នឹងគឺជាទំនួលខុសត្រូវរបស់គាត់តែដល់ឡែកនៅពេលដែលបងប្អូនរៀបចំតាមខ្ញុំអីដែលខ្ញុំណែនាំឧទាហរណ៍នេះបើសិនជាមានបញ្ហាអីមួយខាងខ្ញុំផ្ញើថ្មីឲ្យឧទាហរណ៍ថាពងរួយហ្នឹងផ្ញើទៅបងបងប្អូនរៀបចំអីតាមខ្ញុំណែនាំហើយហើយស្រាប់តែវាខូចចឹងឯងឧទាហរណ៍អញ្ចឹងអាហ្នឹងយើងផ្ញើពងថ្មីឲ្យឯងអាហ្នឹងក្នុងករណីដែលបងប្អូនរៀបចំតាមតាមអីដែលខ្ញុំណែនាំព្រោះពេលបងប្អូនរៀបចំហើយបងប្អូនត្រូវថតវីដេអូមកនេះអាពេលយកបងទៅបញ្ញោះហ្នឹងបងប្អូនរៀបចំថតវីដេអូបន្តិចមកថារៀបចំចេះចេះចេះខ្ញុំមើលឲ្យថាត្រូវហើយ OK ហើយតែជាក់ស្ដែងនៅពេលបងប្អូនរៀបចំតាមដែលខាងខ្ញុំណែនាំគឺអត់ដែលមានបញ្ហាទេបងប្អូនបែគឺ100ញាស់ទាំង100អត់ដែលមានបញ្ហាទេបញ្ហាតែបងប្អូនណាដែលគាត់ចាប់ដើមភ្លាមគាត់យកកំណត់ខ្លួនឯងភ្លាមអញ្ចឹងដែលខ្ញុំបញ្យល់ខាងលើមិនអញ្ចឹងយើងប្រាប់ថាកុំឲ្យប៉ះទឹកគាត់យកទៅលាយមួយទឹកផ្សាមទឹកអីចឹងមកអញ្ចឹងអាហ្នឹងគឺជាបញ្ហាមួយដែលយើងពិបាកនិយាយគ្នានៅពេលដែលយើងនិយាយស្ដាប់គ្នាអត់បានណាបងប្អូនណាបាទចឹងវីដេអូនេះមានតែប៉ុណ្្នឹងបងប្អូនរៀងវែងឆ្ងាយដែរអញ្ចឹងបងប្អូនចាំមើលវីដេអូបន្តបន្តទៀតទៅហើយវីដេអូមុនក៏ខ្ញុំថតបានច្រើនដែរអញ្ចឹងបងប្អូនណាដែលគាត់ចង់ចាប់ដើមចំអីអាចចូលទៅមើលវីដេអូក្នុង YouTube និង Facebook ខ្ញុំបន្ថែមទៀតបានបាទហើយបើមានចម្ងល់អីតាក់ទងមួយការចិញ្ចឹមហ្នឹងអាច chat តាម Telegram មកក៏បានឬក៏សួរព័ត៌មានតាម chat នៅក្នុង Facebook page របស់ខ្ញុំក៏បានដែរបាទអញ្ចឹងអរគុណច្រើនបងប្អូននេះជំរាបលាបាទ។